ាទៅណាទៅណីហ្នឹងមកកុំសួរច្រើនពេកថ្ងៃនេះហ่าយើងទៅទិសណាក៏លុយដែរទៅទិសណាក៏លុយប៉ាកែសំដីហ្នឹងហ្នឹងហើយតែខ្ញុំឆ្ងល់ខ្ញុំគេងពេញមួយយប់អត់មានបាត់បាញ់ទឹកអប់សោះប៉ុន្តែក្លិនខ្លួនឡើងក្អោបហ្មងមិនចឹងទៅនោះប្រហែលផ្លេចហ្នឹងចាំអត់អាទិត្យមុនយើងមិនទៅចាកាស្វាយអន្តីដើម្បីសិក្សាពីការប្រមូលផលហ៎អូខ្ញុំនឹកឃើញហើយអញ្ចឹងវាថាក្លិនដែលខ្ញុំក្អោបនោះគឺក្លិនស្វាយអន្តីហ្នឹងហើយហើយថ្ងៃនេះហ่าគឺយើងទៅចាកាមួយទៀតហើយអញ្ចឹងគឺចាកាហ្នឹងគឺមានក្លិនក្អោបទៀតក្លិនក្អោបទៀតក្អោបអប់លុយមកទៅចាកាអីគេមកតាំងដឹងឡើយក្អោបនេះខ្ញុំដឹងហើយដំណាំដែរក្អោបគឺដំណាំខ្នោនេះឃើញទេរ៉េណូគ្រាន់តែកាត់កាខ្នោក៏ថាខ្នោហ្មងខ្នោគឺក្អោបហើយប៉ុន្តែខ្នោថ្ងៃនេះមិនជាវិធានបត់យើងត្រូវរៀនទេខ្នោក្អោបហើយប៉ុន្តែដោយសារថាមិនជាវិធានបត់ដែលយើងត្រូវរៀនទេអញ្ចឹងមានតែសៅម៉ៅមែនទេនេះសៅម៉ៅចាប់ដើមវិញក្តាប់ទៅតាសៅម៉ៅក៏មិនមែនដែរមកនេះមករ៉េណូអូនាំខ្ញុំមកមើលអង្កាមតាអញ្ចឹងមិនថារសាឯងចង់បើកកសិកម្មចាំមន់មែនទេអត់ទេមានណាចុះប្រហែលតាថ្ងៃនេះគឺយើងមករៀនពីផលដំណាំឯងហើយមិននិយាយពីរបៀបចាំសត្វណាទេនោះចុះឃើញនាំមកមើលអង្កាមអញ្ចឹងស្មាតើយកអង្កាមទៅក្រាលកន្លែងរោងចាំមន់អូអត់ទេតែអង្កាមនេះរសាយទិញពីកសិកម្មមែនប៉ុន្តែវាអត់មានអាចមន់អីលេឡំក្នុងហ្នឹងផងណាមានណាអង្កាមនេះខ្ញុំគឺខ្ញុំទិញពីកន្លែងម៉ាស៊ីនកិនស្រូវហ៎គេកិនហើយខ្ញុំយកអង្កាមនេះមកមកគឺខ្ញុំទុកញ៉ាំធ្វើជីជីនោះចាកាឃើញអត់អូចាកាតរេនតើដាសាហ្នឹងហើយខ្ញុំដឹងហើយតែពិតមកខ្ញុំមកមើលចាកាតរេនសោះអញ្ចឹងមិនថាជាដំណាំជឿហូបផ្លែមួយដែលមានក្លិនក្អូបអីរសជាតិឆ្ងាញ់ទៀតហ្នឹងហើយចាប់សាប់ដាំមុនយើងសិក្សាពីការដាំស្វាយអន្ទីវាមានក្លិនក្អូបអីតែឥឡូវបានមកសិក្សាពីការដាំតរេនទៀតម្យ៉ាងនេះតើមិនតែខែហ្នឹងមានផ្លែនោះដាសាហេចង់ដឹងមានផ្លែមានផ្លែអត់មើលតិចទៅមើលមើលសិនមើលអូមានផ្លែតើដាសានេះហ្នឹងហើយហើយរេណូឆប់បានមកសិក្សាពីតំណតរេនម្ដងមែនទេបើសួរមិនមើលតំណតរេនណាពេញឲ្យផលហើយពេញឆ្ងាញ់ណានៅខែណាតំណតរេនឲ្យផលហើយនឹងពេញឆ្ងាញ់ខែមិថុនាខែកក្កដាខែ6ខែ7ហ្នឹងឲ្យផលស្រស់គ្នាហ្មងហ្នឹងហើយគឺខែហ្នឹងគឺពេញឆ្ងាញ់ហ្មងប៉ុន្តែតរេនចាប់ដើមឲ្យផលពីប្រមូលផលហ្នឹងគឺខែមេសាហើយពេញឆ្ងាញ់ហ្នឹងខែ6ខែ7ដូចរេណូឯងអញ្ចឹងហើយសម្រាប់រដូវនេះតើមានតរេនចាកាណាឲ្យប្រមូលផលបានទេមានខ្លះដែរតាតែក៏ប្រមូលបានតិចតួចទេប៉ុន្តែបើសិនជាយើងប្រមូលបានគឺមានអំបាយថ្លៃហ្មងដោយសារតតរេននេះគឺហាត់តរេនធរដូវអញ្ចឹងយើងប្រមូលបានមុនគេជាអត់មានយើងមានហ្នឹងហើយហើយគេមកទិញដល់ចកា1គីឡូ 28,000 ដល់ 30,000 នោះអូបានថ្លៃហ្នឹងហើយដោយសារតំណាំតរេនគឺជាដំណាំមួយដែលគេពេញនិយមជាពិសេសហ่าគឺខែនេះបើឲ្យយើងប្រមូលបានមុនគេគឺបានថ្លៃហើយអញ្ចឹងមិននោមរេណូឯងមកសិក្សាពីតំណាំតរេនហ្នឹងណាហើយមករយៈហ្នឹងគឺរេណូឯងជួការចាំសត្វមែនតើខ្ញុំខ្លាចតែមើលទៅភ្លេចពីវិធីដាំដុះមែនទេនៅចាំតើហ្នឹងឥឡូវវិធីដាំដុះឥឡូវមានកត្តាប៉ុន្មានយ៉ាងការងារកសិកម្មសំខាន់បំផុតលើកត្តា5យ៉ាងចាំបាច់បំផុតហ្មងទី1គឺដីយើងត្រូវសិក្សាថាតើដីហ្នឹងអាចដាំដំណាំអ្វីបានយើងមិនចេះដាំដាំទេហើយទី2គឺពូជកាលណាយើងជ្រើសរើសពូជខុសវាក្រលូតលាស់ហើយវាឲ្យផលតិចយើងខាតទៀតអញ្ចឹងត្រូវជ្រើសរើសពូជណាដែលល្អអត់ខ្លាយទេហើយទី3គឺទឹកប្រភពទឹកយើងត្រូវសំខាន់បើយើងអត់មានប្រភពទឹកទេយើងអាចឲ្យហើយថាស្រោចស្រពលើដំណាំរបស់យើងបានទេហើយទី4វិញគឺជីហ្នឹងហើយទី4ហ្នឹងដែលខ្ញុំចង់ហៅរណោឲ្យមករៀនហ្នឹងណាថាតើតំណាំទ្រេនរបស់យើងត្រូវប្រើជីរបៀបម៉េចដើម្បីឲ្យទ្រេនរបស់យើងលូតលាស់ល្អហើយផ្លែច្រើនអូទី5នេះនោះទី5ការថែទាំខ្វះអត់បានទេទី5នោះបើយើងអត់ថែទាំទេដំណាំយើងខាតបងអស់ហើយហ្នឹងហើយស្មានតែផ្លេចទេតានេះគឺជាអ្វីដែលខ្ញុំចង់ប្រាប់រណោឯងនេះគឺជាជីដ៏ល្អបំផុតសម្រាប់តំណាំទ្រេនហើយជីហ្នឹងមានសមាសធាតុអីខ្លះដែរសាមានដូចជាអង្កាមផែអង្កាមកតួកហើយអាចកោជាមួយនឹងកាក់សំណរត្រីអូកាក់សំណរត្រីហ្នឹងហើយយើងអបរយៈពេល3ខែមកខ្ញុំជួយនេះហើយជីនេះគឺល្អដែរណូពេលដែលយើងផ្សំចូលគ្នាហើយរយៈពេល3ខែយើងយកទៅដាក់នៅ
នៅតរិនរបស់យើងគឺវាជួយដល់ឫសហើយនឹងជួយការពារជំងឺផ្សិតទៀតអូព្រោះថាហ្នឹងហើយព្រោះថាខែនេះគឺវាសម្បូរផ្សិតធ្វើឲ្យតរិនរបស់យើងអត់ល្អទេមកកាត់ដាក់ទៅគីមកថាជីនេះគឺវាល្អបំផុតសម្រាប់រដូវកាលក្នុងការដាំតរេននៅរដូវហ្នឹងហើយសមាសធៀបវាមានដូចជាកាមផែងកាមកតួអាចគោហើយកាកសំណល់ត្រីជាពិសេសយើងត្រូវអប់វារយៈពេល3ខែទើបវាមានប្រសិទ្ធភាពកាន់តែល្អអូចាំបានល្អណោះនេះតែមិនចាំទេដសាឃើញខ្ញុំដាំតរេនទេតោះតែពីដំបូងខ្ញុំជិះខ្ញុំស្មានតែគេដាំតរេនហ្នឹងគេទៅទិញជីបាវពីផ្សារយកមកដាក់តាមពិតទៅគេអាចផលិតជីដូចណៃបានដែរសោះបកស្កោមួយមួយគិតដូចរណូឯងមានលុយណាចំណេញរណូគ្រាន់ដល់ខែប្រមូលផលតរេនលក់ទៅមិនបានគ្រប់លុយទិញជីបាវហ្នឹងអញ្ចឹងកសិករក៏ត្រូវចេះផលិតជីខ្លួនឯងហើយយើងជឿជាក់ថាជីជីធម្មជាតិពេលដំណាំយើងផ្លែមកគឺផ្លែល្អហ្មងយើងចេះបកើតជីខ្លួនឯងអញ្ចឹងទៅធ្វើយើងចំណេញលុយផងហើយមួយទៀតជីរបស់យើងជាជីសរីរាង្គវាស័ក្តិសមជាមួយនឹងនេះដំណាំតរេនរបស់យើងរសាត្រូវហើយហើយរណូនេះគឺជាវិធីដែលយើងដាក់ជីគឺយើងអ្នកយើងរុយរុយបែបនេះតាមរឺតរេនហ្នឹងគូលតរេនហ្នឹងនេះជុំវិញហ្នឹងមកហើយនៅពេលល្ងាចត្រជាក់បន្តិចគឺអ្នកទយោទឹកនេះវានៅបើកទឹកមកហើយហើយដល់ពេលទៅទឹកមកវាមិនប៉ះចំជីដែលយើងដាក់ទៅវាជ្រាបចូលនៅក្នុងដីចូលចំឬចំគោលហើយណាមួយខែនេះហ្នឹងគឺជាខែធ្វើតរេនរបស់យើងគឺវាមានជំងឺផ្សិតយើងដាក់ជីបែបនេះគឺអាចជួយការពារជំងឺផ្សិតបានច្រើនថ្ងៃមុនខ្ញុំចេះពីវិធីផលិតចំណីសត្វដើម្បីមន់ទាអញ្ចឹងណាហ្នឹងហើយតែឥឡូវចេះនេះវិធីផលិតជីដើម្បីដំណាំតរេនរបស់យើងវាលូតលាស់បានល្អការពាររុកផ្សិតរុកអីយ៉ាងទៅហើយដំណាំនេះដាំដុះបើយើងមិនខំថែទាំទេមិនបានទេណូហើយមកដើមយើងចាក់ប្រហែលប្រគីទេសាពីរប្រគីមកដើមអូតិចដែរណាអញ្ចឹងងាយស្រួលមែនទេយើងចេះផលិតជីលូនឯងចាក់ទៅមកដើមពីរប្រគីចាក់បានច្រើនដើមណាហ្នឹងហើយអូតែហុយទេសាអូហុយទឹកគ្មានស្អីទេមកជីយើងជីធម្មជាតិហ្នឹងមកអស់ណាអស់ហើយតោះទៅយកទៀតទៅចាក់ដើមផ្សេងឥឡូវខ្ញុំដឹងកាន់តែច្បាស់ទេរសាថាកន្ទក់មួយកាមមានអត្ថប្រយោជន៍ច្រើនណាស់យើងអាចយកកន្ទក់ទៅលាយជាចំណីសម្រាប់ជ្រូកមាន់ទារបស់យើងបានហើយកាមវិញយើងអាចយកទៅក្រានក្នុងរោងចាំមាន់ណាដើម្បីការពារនៅពេលវាជូរអាចមកទៅវាអត់ស្អុយហើយនៅពេលវាលួយអាចយកទៅធ្វើជាជីបានទៀតហ្នឹងហើយពេលខ្ញុំប្រមូលអាចធ្វើជីហើយជាពិសេសកន្ទក់នឹងកាមឥឡូវយើងអាចធ្វើជាជីសម្រាប់ដំណាំទ្រេនយើងទៀតហ្នឹងហើយអញ្ចឹងបានខ្ញុំនាំរណូឲ្យមកហើយពេលណូអាចចេះបានច្រើនមុខវិញហ៎ចេះតែធ្វើចំណីសត្វចេះតែធ្វើជីធម្មជាតិសម្រាប់ដំណាំទ្រេនទៀតអញ្ចឹងនាំមកបានថាអត់ខាតទេណូណូហ្នឹងហើយមកលើដាក់លើមកអង្គទៅដាក់ដើមផ្សេងទៀតអូយមិនជឿងចាក់ក្រុមដើមច្រើនដល់សាបើយើងអត់ផលិតលូនឯងវិញទិញគេអស់លុយច្រើនណាមើលទៅហ្នឹងហើយអញ្ចឹងបានហៅណូឯងមកដើម្បីខ្ញុំពីរបៀបធ្វើជីធម្មជាតិហ្នឹងដើម្បីយកមកដាក់ដំណាំទ្រេនរបស់យើងហើយរដូវនេះគឺជារដូវដែលទ្រេនចេញផ្កាចេញក្តឹបហ្នឹងហើយរសាមើលមើលហ្នឹងហើយណាមើលមើលចេញផ្កាច្រើនយ៉ាងហ្នឹងចេញផ្លែមកច្រើនណាស់នេះអបរយផ្លែចេញរបស់ផ្លែយើងមិនបានទុកទាំងអស់ណាណូគឺយើងត្រូវប្រឡេះចោលខ្លះហើយគេនេះដូចដេកដូចចឹងឃើញចេញផ្កាចេញក្តឹបច្រើនចឹងយើងត្រូវជំរុញចោលនេះដូចថាការណាក្តាប់ណានៅលើនេះគឺយើងត្រូវចំពោះចោលហើយទោះបីនៅក្រងក្រមនេះផ្លែណាល្អល្អមកគេទុក
ទៅផ្លែណាក់ស្រស់ល្អក៏គេជំនួសចោលដែរហើយគេទុកតែ1មេត4 5ផ្លែឯងតែទុកហ្នឹងគឺត្រូវយកឈើទុលផងមកបាក់4 5ផ្លែហ្នឹងទុលទៀតចុះបើយើងទុកទាំងអស់ក៏អត់កើតដែរណាទុកអត់កើតទេក៏អត់កាន់កាស់យូរបាក់មេតរបស់យើងខូចទៀតហ្នឹងហើយតែសារហើយបើសិនជាផ្កានេះអាចទុកបានវិញណាត្រឹមដើមដើមផ្លែរាប់រយចឹងលក់បានលុយច្រើនណាអូយើងអាចទុកបានអស់ទេណូបាក់ដើមបាក់អីខូចដើមយើងអស់នេះមើលដើមមើលមេតខាងនេះតែសារចេញផ្កាច្រើនមែនតើមកតែឆ្ងល់ដើមខ្លះចេញផ្កាហើយខ្លះក្តឹបហើយខ្លះទៀតនោះផ្លែលងធំធំត្រឹមគេប្រមូលផលបន្តបន្តគ្នាណូមែនប្រមូលដល់ទៅអស់ណាហើយត្រឹមពេញប្រមូលពេញប្រមូលផលខែមេសាប៉ុន្តែប្រមូលផលបានតិចតួចហ្នឹងតែពេលចាប់ដើមច្រើនបន្តបន្តហ្នឹងគឺខែឧសភាមិថុនារហូតដល់ខែកក្កដាអូចឹងពីខែឧសភាដល់ខែកក្កដាប្រមូលផលបានច្រើនហ្នឹងហ្នឹងហើយនេះដូចដើមខាងនេះអញ្ចឹងឃើញទេមានតែផ្កាមានតែក្តឹបមានតែផ្លែធំនេះអាផ្លែធំនេះមួយខែទៀតគឺអាចប្រមូលផលបានហើយអាចនិយាយបានថាគេជាទ្រៀនខុសរដូវនេះគេចាប់ដើមទុលហើយរសាឃើញធំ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 ចឹងខ្ញុំធៀបប្រាប់រណូអញ្ចឹងឃើញទេដល់ពេលនេះអានេះប្រមូលផលអាក្តឹបប្រមូលមុំចាប់ដើមមកធំទៀតហើយបន្តមកគឺចាប់ដើមផ្កានេះចាប់ដើមទិញគេអត់ទុយទុយមកទៀតហើយបន្តបន្តគ្នាហ្នឹងហើយបើផ្កានេះវិញណានៅពេលល្ងាចតិចគឺចាប់ដើមរីកក៏អូផ្សាយហើយស្អាតឡើងដូចផ្កាកុលាបផ្កាដំបូងអញ្ចឹងអូយដល់ពេលផ្កាច្រើនដល់ពេលរីកស្រស់នេះស្អាតមិនណាស្អាតទេណូដល់ពេញដៅអូដើមទ្រេងខាងនេះវិញផ្ការីកច្រើនណាដូចខ្ញុំប្រាប់អញ្ចឹងថាទ្រេងណានៅពេលចាប់ដើមពេញផ្កាហើយស្អាតបំផុតពេលវាចាប់ដើមរីកហើយស្អាតដូចផ្កាកុលាបឬផ្ការំដួលអញ្ចឹងហើយនៅពេលព្រឹកវិញគឺមានទឹកសាមទឹកអីអញ្ចឹងគឺមានមេអំបៅហើយនឹងខ្មុំឲ្យមកក្រាបលំអងហ្នឹងអូមានមេអំបៅមានខ្មុំក្រាបលំអងវាទៀតហ្នឹងហើយប្រសាណោះមកខាងលើផ្លែច្រើនដើមហ្នឹងនោះហ្នឹងហើយផ្លែច្រើនហ្នឹងអូអស់លឺទៀតផ្លែប្រសាអូប្រាប់ខ្ញុំថារដូវនេះទុរេនចាប់ដើមចេញផ្កាចេញក្តឹបចេញផ្លែហើយ1គីឡូយើងលក់បានពី28000ទៅ30000បើយើងមកទិញដល់ចកាប៉ុន្តែមើលមកដើមនេះចង់ងាប់ឯណាហើយដើមនោះក៏ងាប់ទៀតមិនការថែទាំអត់ល្អទេសាមែនណូចេះឆ្ងល់ចាប់បានថាបច្ចៈថារេណូអញគឺឆ្លាតតែខ្ញុំប្រាប់ឯតាទរេណាពេលដែលយើងដាំមិនមែនយើងគួរចាំប្រមូលផលទេទរេមិនងាយស្រួលដាំទេអ្វីដែលសំខាន់បំផុតគឺការថែទាំបើស្ទើរតែយើងខ្វះការថែទាំយើងគ្មានបបសោទេទរេដែលយើងដាំមកគឺខាត់តែពេលគឺងាប់ចឹងឯងចឹងបានខ្ញុំនាំរេណូឯងមកថ្ងៃនេះដើម្បីទៅជួយអ្នកមីងម្នាក់ដែលគាត់មានជំនាញខាងមើលថែទាំទរេហ្នឹងអើយបើស្ទើរតែយើងចង់ដឹងកាន់តែច្បាស់តើយើងទៅជួយគាត់នេះមើលម្ដងនេះងាប់ដែរឃើញអត់ហ្នឹងឯងនេះមើលងាប់គេស្ដាយហ៎ស្ដាយហ្មងទ្រេនមិនងាយដាំទេណាចាការដាំដោះវាគឺត្រូវការថែខ្លាំងណាណាចាចាហើយដាំនឹងគឺមានវិធីដាំទៀតមិនមែនចេះតែកប់កប់ទេណាអូត្រូវកាប់ដៅឲ្យរៀងធំហើយយើងប្រសពជីប្រសពអីណាចាហើយដាក់កូនទៅក្នុងនឹងហើយយើងលុបទៅត្រឹមតែ2ធ្នាប់ដៃទេនៃនៃគល់កូនហ្នឹងណាហើយដល់ពេលអញ្ចឹងទៅយើងលុបឲ្យស្អាតអស់ហើយយើងរៀបចំប្រព័ន្ធទឹកឲ្យវា3ថ្ងៃម្ដងអូ3ថ្ងៃស្រោចម្ដងចាចាអូអញ្ចឹងបើថាគេយើងពេលយើងដាំហើយយើង3ថ្ងៃយើងស្រោចម្ដងប៉ុន្តែមុនហ្នឹងគឺខ្ញុំដើរចូលចកាហ្នឹងឃើញដើមទុរេនមកដើមវាងាប់ហើយរ៉េណូគេថាខ្ញុំមកចែកខ្ញុំក៏ទៅអួតហិតទុរេនណាមានការដាំដុះល្អផ្លែច្រើនផ្លែអីដល់ពេលម្ដងឃើញទុរេនងាប់គេមិនឆ្ងល់មិនស្រួលខ្ញុំហើយអញ្ចឹងបានខ្ញុំមកជួបអ្នកមីងហ្នឹងចង់ដឹងថាហេតុអីទុរេនម្ដងងាប់ដូចនេះទរេនវាធម្មជាតិរបស់វាជួនយើងមើលថែទាំអត់ដដាល់ជួនស្រោចទឹកមួយហ្នឹងវាកង្វះទឹកចឹងណាចាហ្នឹងហើយ
ដោយសាររបូតអីចឹងទៅវាធ្វើឲ្យងាប់ឬមួយក៏វាកើតគេហៅកើតបោះអូមានបោះទៀតកើតបោះវាផ្ទុះទឹកចេញពីគល់មកចាអូហើយហ្នឹងវាកើតជំងឺរលួយឬជំងឺធ្ងន់ធ្ងរបំផុតរបស់ត្រេនត្រូវហើយព្រោះហាក់រស់ដើមឈើមហាតំណាំឈើហូបផ្លែគឺសំខាន់ឫសតែឫសងាប់ហើយគឺងាប់ទាំងដើមដល់លើទៀតអូអញ្ចឹងយើងមានវិធីអីដើម្បីជួយត្រេននឹងឲ្យវារស់មកវិញកុំឲ្យវាងាប់ព្រោះថាដើមប្រហែលបានធំធំស្ដាយណាមីងចាអឺមីងមានការសោកស្ដាយដែរព្រោះត្រេនងាប់ណាតែវាជួនមកពីធាតុអាកាសមួយមកពីជំងឺបើមកពីធាតុអាកាសយើងមិនអាចជួយបានទេណាចាព្រោះធាតុអាកាសវាភ្លៀងច្រើនវាធ្វើឲ្យលួយឫសក៏មានដែរជួនមកពីសัตว์ខំសัตว์ខំឬមួយក៏វាកើតបោះហ្នឹងយើងជួយបានយើងមានថ្នាំលាបថ្នាំអីចឹងណាចាហ្នឹងយើងហ្នឹងហើយការពារហ្នឹងហើយមានកបោមានអីលាបចឹងទៅសម្រាប់ការពារវាអូខ្ញុំយល់ហើយបើសិនតរេនវាកើតជំងឺដូចជាកើតបោះផ្សិតឬក៏អលួយឬសអីចឹងគឺយើងអាចព្យាបាលវាបានប៉ុន្តែបើសិនដោយសារតែគ្រោះធម្មជាតិដូចជាខ្យល់ខ្លាំងភ្លៀងខ្លាំងឬក្តៅខ្លាំងចឹងយើងអាចជួយវាបានហើយមែនទេណាមីងបានតាអូនបានខ្លះណាអូបានខ្លះទៀតអូចាបានខ្លះដោយយើងរៀបចំកម្មវិធីដាំឲ្យរៀងទួលណាចាចាដីទំនាបគេយកដីមកពូនចាក់អញ្ចឹងឲ្យរៀងខ្ពស់គល់តិចទៅវាច្រោះទឹកអស់វាមិនអាចឲ្យលួយហឺទេអូហ្នឹងហើយហើយបើអ្នកខ្លះគេអត់ដឹងគេដាំជីកកលុកជ្រៅឲ្យដាក់កូនទៅជ្រៅវាធំធ្វើឲ្យដើមទ្រេននោះដល់ពេលធំទៅវាងាប់ហ្នឹងឯងចាដល់ពេលមានភ្លៀងខ្លាំងដក់ទឹកឲ្យលួយរឹសហ្នឹងហើយហើយចឹងមើលបោះមីងឃើញគល់នៅលើកោកលើកោកចឹងអាយុវែងណាមើលទ្រេនគាត់នៅលើមែនតើណូហ្នឹងហើយអូចាហើយទ្រេនហ្នឹងអាយុវា18ឆ្នាំហើយណាអូ18ឆ្នាំចា18ឆ្នាំហើយហើយមើលលក្ខណៈម៉ែកផ្កាអីវាផ្កាបានល្អដោយសារយើងការថែទាំយើងវាល្អហើយយើងឲ្យជីអីត្រូវតាមរដូវកាលចាយើងធ្វើដីឲ្យរៀងចេញជាខ្នងដើកនឹងគល់ណាចាក្នុងកម្លៀតគ្នា7 8ម៉ែត្រម៉ែកដល់ណាយើងលើកពីចុងម៉ែកមករៀងតាមជីជួរតាមជីរងអញ្ចឹងទៅឲ្យដើម្បីមានប្រព័ន្ធទឹកហូរចេញឲ្យវាស្រស់ទឹកអញ្ចឹងណាកុំឲ្យវាលួយឫសចាអានឹងជីគ្រោះធម្មជាតិយើងធ្វើអញ្ចឹងដើម្បីជួយវាណាចាទប់ស្កាត់បើមានបញ្ហាគ្រោះធម្មជាតិឬក៏ខូចឫសនៅពេលដែលយើងធ្វើខ្នងដើកនៅកន្លែងគល់រៀនរបស់យើងនៅពេលទុបីភ្លៀងខ្លាំងប៉ុណ្ណាក៏ទឹកអត់ដក់ដល់នេះដែរព្រោះថាយើងដាំគួរហ្នឹងអត់លួយទេអត់លួយឬខ្ចីរបស់វាទេចាចាអញ្ចឹងដូចមីងប្រាប់ពីមុនមកអញ្ចឹងការដាំដុះត្រូវជីដៅយ៉ាងម៉េចណាចាហើយការថែទាំគល់ហើយការថែទាំជីយើងដាក់តាមរដូវកាលអញ្ចឹងទៅហើយយើងធ្វើដីអញ្ចឹងមកវាល្អហើយវាអាយុវែងអញ្ចឹងហើយណាចាចាជាពិសេសគឺយើងត្រូវដើរសាដើរមើលតាមដើមទៀតមែនទេអ្នកមីងហ្នឹងហើយពួកអីបើសិនតែយើងអត់ទៅដើរតាមមើលតាមដើមទេពេលខ្លះមានដួងមានអីស្អីយើងមិនដឹងតែយើងសាផលិតអញ្ចឹងបើថាគេត្រូវដើរជុំចកាឆ្លាញ់ទ្រេនឆ្លាញ់កូនអញ្ចឹងដើរមើលរហូតខ្លាចមានបញ្ហាព្រោះហាគិតមើលទ្រេនមកដើមមកដើមឲ្យផលយើងផ្លែច្រើនលុយក៏ច្រើនដែរមែនណាមីងហ្នឹងហើយបានមានតម្លៃតែ1គីឡូបានដល់28,000នោះគេមកទិញដល់ចកាណាចាអូទិញដល់ចកា28,000ហ្នឹងហើយហើយអត់ទេបើសម្រាប់ខ្ញុំបើហៅចូលមកដល់ចកាអញ្ចឹងបានញ៉ាំថ្មីៗស្រស់ស្អាតអញ្ចឹងឆ្ងាញ់ណាស់ណាអូព្រោះថាឃើញភ្ញៀវមកទិញមកដល់ចកាចេះអីហ្នឹងហើយ1គីឡូ28,000ហើយមកផ្លែមិន1គីឡូ2គីឡូណា4 5គីឡូឡើងទៅហ្នឹងហើយពេលខ្ញុំចូលមកនៅចកាហ្នឹងរ៉េណូគួយល្អូរហោស្ដាយព្រោះថាឃើញទ្រេនមានផ្កាមានក្តឹបអីច្រើនហើយចង់ទៅរ៉េណូចង់ទុកម្ដងទាំងអស់រ៉េណូខ្ញុំស្ដាយផ្កាបើកាលណាក្តឹបក្នុងមួយតួតងនេះណាអ
យើងត្រូវទុកយើងក្តាច់ចោលខ្លះចឹងណាមកតួនេះយើងទុកបានតា2ទៅ3ផ្កាឯណាទុកវាចឹងណាអត់ទុកទាំងអស់ទេចាអត់ទុកទាំងអស់ទេហើយអាតងណាឆ្មាឆ្មាគឺយើងបេះចោលដែរលឹងឯងទូចពេងចាហើយក្នុងកម្លៀតវាវែងហ្នឹងវែងហ្នឹងយើងអាចទុកបើហើយជាមួយចាមហ្នឹងហើយហើយចឹងអីយើងបេះទៅនេះប្រលេះទៅណាក្នុងគល់ផ្កាហ្នឹងណាអូគល់គល់យើងបេះចោលទាំងអស់ហ្នឹងហើយគឺក្នុងវិជ្ជាកម្មហ្នឹងយើងទុកបានអាណានេះយើងក្តាច់ចឹងហ្នឹងណាចាអានេះតងវាច្រើនហ្នឹងហ៎ចាអញ្ចឹងយើងត្រូវក្តាច់វាចោលខ្លះទៅណាអាណាទូចទូចឆ្មាឆ្មាហ្នឹងយើងក្តាច់វាចោលហ្នឹងណាអាហ្នឹងគេហៅវិធីកាត់ទំលួសផ្កាឲ្យវាកុំឲ្យវាបើកដើមខ្លាំងណាចាហ្នឹងហើយហ្នឹងហើយបាច់ខ្លាំងហ្នឹងហើយទៅបីទុកកុំកាន់ដែរព្រោះអស់ដែរអាហ្នឹងគេហៅធ្វពុតញងផ្កាវាធ្វពុតញងហ្នឹងតិចដូចហ្នឹងត្រូវដូចតែនេះនោះគេដល់ពេលតិចទៀតវាកំពុំមកគេហៅកណ្ដឹងកងជើងក្មេងឬមកក៏កំពុំឈូកចាវាហីអានេះគេហៅធ្វពុតញងហ្នឹងឯងតងវាមួយមួយអញ្ចឹងវាអាចកាន់តែមួយឬមួយក៏ពីរទេវាមិនកាន់ទាំងអស់ហ្នឹងឯណាចាចាកាលណាផ្កាហ្នឹងវារីកយើងត្រូវលាយថ្នាំលាយអីបាញ់អញ្ចឹងចាបាញ់ផ្លុំវាចោលអញ្ចឹងកុំឲ្យវានៅគេហៅមុខរបស់វាណាចាដូចថាវាមានគេសវាក្រពពីលើតងហ្នឹងវាធ្វើឲ្យតកូវនៅក្នុងនឹងទូបីយើងបាញ់ស្អីក៏មិនងាប់ដែរអញ្ចឹងយើងដាក់ពេលវារីកផ្កាហ្នឹងត្រូវបាញ់វាបំប៉ើងអាហ្នឹងចោលអស់ទៅវាមានសត្វណាមកនៅក្នុងនឹងបានទេហ្នឹងហើយហើយបើយើងមិនបានបាញ់ទឹកឬមួយក៏បាញ់អីបំផ្លោងផ្កាហ្នឹងផ្លុំផ្កាហ្នឹងចេញទេវានៅអាកេសរផ្កាវាក្រពពីលើដែរ3ស្លឹកហ្នឹងវានៅក្រពតងវាធ្វើឲ្យសបុកតកៅនៅហ្នឹងហ្មងមានទីជំរករបស់តកៅចាហ្នឹងហើយហើយទៅវាធ្វើសបុកនៅគេហៅតកៅចោះតងហ្នឹងហ្មងរៀនមានតកៅមានអីតែវាស៊ីត្រួយស៊ីអីអស់ហើយស៊ីលំអងផ្កាហ្នឹងអស់គឺវាខូចវាលែងចាញ់ក្តាប់ហើយបើតាប់បើសិនតែចេះយើងថែតមផ្កាបានល្អហើយផ្កាហ្នឹងវាចាញ់ក្តាប់តែយើងត្រូវថែតមក្តាប់មិនទេទៅថែតមក្តាប់គឺយើងមានកម្មវិធីយើងស្រោចទឹកឲ្យបានច្រើនដើម្បីឲ្យតមវាធ្លោះចាឲ្យធ្លោះធំលឿនកាន់ណាវានឹងកាន់ហើយអូហើយតែយើងស្ទើទឹកតងវារៀងស្វិតស្វិតវានឹងអាចជំរុះតងវាលឿនមកអូអញ្ចឹងវិធីថែតមក្តាប់ទរេនសំខាន់បំផុតគឺយើងត្រូវស្រោចទឹកកាលណាបើយើងខ្វះទឹកឬក៏យើងស្រោចអត់បានដិតដល់ធ្វើឲ្យតងក្តាប់ទរេនហ្នឹងគឺវាស្វិតកាលណាតែស្វិតគឺវាជ្រុះហើយអញ្ចឹងយើងត្រូវស្រោចទឹកបានច្រើនហើយឲ្យដិតដល់តោងតរេនយើងធំធំគឺតរេនកាន់ផ្លែល្អហើយមិនយល់ហើយអញ្ចឹងពេលណាផ្កាអញ្ចឹងយើងដាក់ទឹកឲ្យដល់ណាចាអ្នកតោងមានហ្នឹងហ៎ហ្នឹងហើយចាដាក់ទឹកឲ្យតោងឲ្យដល់ណាឃើញតោងវាធំហ៎ចាចាហើយយើងផ្លុំបាញ់ទឹកឲ្យខ្លាំងទៅវាល្បេះនេះអស់អានេះវាជាសបុកតកៅនៅក្របនៅលើក្តាប់ហ៎អូនៅក្នុងនេះអូនេះហ្នឹងហើយមានមែនតានេះតូចតូចហ៎នេះចាអូហើយវាជាស្មាលនេះឃើញហ៎ស្មាលវានៅជក់ហ្នឹងហើយជក់នៅក្នុងផ្កាហ្នឹងអញ្ចឹងបើយើងហែកមកបើផ្កាហ្នឹងប្រហោងក៏វាអត់កាន់ដែរបើផ្កាមកណែនស្អាតអញ្ចឹងគឺវាកាន់ហ្នឹងណែនស្អាតនេះហ្នឹងហើយណែនស្អាតអញ្ចឹងចាខ្ញុំអរគុណអ្នកមីងមែនតើថ្ងៃនេះបានចែកម្លេះបបពិសោធន៍ទាំងច្រើនពីវិធីថែទាំទ្រេនអញ្ចឹងខ្ញុំនឹងយកមេរៀនទៅប្រមាណអានេះមានប្រាប់ខ្ញុំយកទៅអនុវត្តលើដីរបស់ខ្ញុំហើយក៏ខ្ញុំចែកម្លេះបបពិសោធន៍ដែរខ្ញុំចេះពីអ្នកមីងយកទៅចែកដល់កសិករផ្សេងៗទៀតដែលគាត់ដាំទ្រេនដូចគ្នាចាអរគុណណូ
ចាំមេរៀនគាត់ប្រាប់មិញអត់ចាំតើហ្នឹងហើយនេះគឺជាមេរៀនដ៏ល្អមែនតើព្រោះថាគេគាត់បានប្រាប់យើងពីវិធីថែទាំពីវិធីថែទាំផ្កានិងក្តាប់អញ្ចឹងទៅយើងគិតដល់ចេះយើងយកមេរៀនប្រមាណដែលគាត់ប្រាប់យើងហ្នឹងគឺយកទៅអនុវត្តលើដីចម្ការរបស់យើងព្រោះថាយើងក៏ដាំទុរេនដែរហ្នឹងហើយហ្នឹងហើយឡើយចង់នាំរីណូឯងទៅចម្ការមួយទៀតគេពុំប្រមូលផលហើយហើយខែហ្នឹងមានទុរេនប្រមូលផលហ៎ឯងខែនោះទុំទុរេនចេញផ្កាចេញក្តាប់អីហ្នឹងដោយសារខ្ញុំថាខែ5ខែ6ខែ7ហ្នឹងបានទុរេនប្រមូលផលហ្នឹងហើយមានដោយសារអីព្រោះថារដូវអញនិយាយបានថាទុរេននេះគឺទុរេនខុសរដូវហើយទុរេនខុសរដូវទុរេនខុសរដូវមិនទៅអូអញនិយាយបានថាគេទុរេនខុសរដូវហ្នឹងគឺវាមានមួយគឺពូជដោយសារអីពូជហ្នឹងគឺវាអាចរដូវផ្លែបាន2ដងនៅពេលដែលយើងប្រមូលផលម្ដងហើយហើយសារក្រោយហ្នឹងគឺមានផ្កាចេញក្តាប់ទាំងអីមកតទៀតហ្នឹងគេហៅរដូវផ្លែបាន2ដងហើយបើមួយទៀតគឺដោយសារតែយើងមើលថែបានល្អស្រោចទឹកបានដិតដល់ដាក់ជីដាក់អីយើងមើលថែទាំក៏វាអាចនឹងចេញផ្លែក្រដៅមកឲ្យយើងដែរអូចឹងថាយើងថែទាំដិតដល់វាឲ្យផ្លែយើងទៀតហើយហ្នឹងហើយហើយចលេគេនោះដោយសារលេមិនសិនបំទឹកហ្នឹងណានេះហើយកាលនេះគឺជាអូគឺមានទឹកជាប្រចាំហើយប្រភពទឹកដែលបាននៅក្នុងអូនេះគឺបានមកពីទឹកជ្រោះដែលនៅភ្នំជើងភ្នំហូរចូលមកអូនេះចឹងទៅគឺយើងបានទឹកទាំងអស់នេះហើយយកមកស្រោចស្រពដំណាំរបស់យើងហ៎អូជាប្រភពទឹកមួយដ៏ល្អសម្រាប់ដំណាំទុរេនយើងហ៎ហ្នឹងហើយអូរសានអូមួយទុរេនធំធំហ៎មួយហ្នឹងគឺយើងបានយកដឹងអំពីការងារដាំដំណាំទុរេនហើយនឹងការពីផ្កាហើយការពីក្តឹបបានច្រើនហើយហើយដឹងស្រាប់ហើយតែថាទុរេនណាគឺចាំបាច់គឺត្រូវតែយើងស្រោចស្រពវាបានគ្រប់គ្រាន់ហើយទុរេនដើមប៉ុណ្ណឹងយើងស្រោចវាមិនទៅអូដើមធំប៉ុណ្ណឹងគឺមួយទឹកយើងស្រោចម្ដងអូមកទឹកស្រោចម្ដងស្រោចជោគជុំហ្នឹងហ្មងស្រោចជោគជុំពេញហ្នឹងហ្មងព្រោះថាទុរេនខ្វះទឹកអត់បានទេរណូតាកាលណាទុរេនខ្វះទឹកគឺនោះអាស្រងវាហ្នឹងវាខ្សោយវាអាចនឹងស្រោចហ្នឹងហើយដាច់ជ្រូកទៅវាខាតយើងនៅពេលវាមានទឹកគ្រប់គ្រាន់ណាអាស្រងវាធំគឺវាផ្លែកាន់ជាប់បានយូរហេចុកាខាងនេះមើលផ្លែទុរេនចេញមកប៉ិនប៉ិនគ្នាល្អមែនទេសាដោយសារទុរេននេះគឺទុរេនពូជខុសរដូវហើយយើងមើលយើងស្រោចទឹកបានល្អដាក់ជីដាក់អីគ្រប់គ្រាន់ហ្នឹងទៅគឺវាឆាប់ចេញផ្លែមុនគេហើយហើយណាមួយទៀតការឆ្នាំទៅគឺវាចេញក្រោយគេហើយផ្លែតិចដល់ពេលឆ្នាំនេះវាចេញផ្លែមកស្រោចគ្នាល្អធំហើយច្រើនទៀតសងចាស់គេវិញអញ្ចឹងវាបានផលមុនគេលក់លុយបានមុនគេទៀតហ្នឹងហើយលក់បានផ្លែគេបើចេញមុនគេហ្នឹងហើយគេអត់មានយើងមានទេថាខុសរដូវយើងទទួលផលបានកម្រៃច្រើនគេដែរហ្នឹងនេះជាបទពិសោធន៍មួយក្នុងការដាំដុះទុរេនណោះអូមើលដើមទុរេននេះធំដល់ដល់សានេះអាយុមិនតិចក្រោម20ឆ្នាំទេហើយមកផ្លែវាធំធំទៀតទៅហើយហើយឲ្យទឹកវាអញ្ចឹងមកទឹកឲ្យម្ដងមែនទេហ្នឹងហើយយើងគឺយើងបញ្ចូលទឹកដាក់កន្លែងទុរេនយើងជោគជាំទៅមកទឹកដាក់ម្ដងបានហើយដោយសារមិនគេចាំបាច់យូយកបកីបាំងមុខទឹកហ្នឹងទៅដោយសារតែខ្វាច់ច្រំទឹកហ្នឹងវាបុកមកខ្លាំងពេកអញ្ចឹងទៅវាខំដីវាធ្វើឲ្យដាច់ឫសហ៎អញ្ចឹងគេត្រូវយកបកីយើងបាំងមុខទឹកអញ្ចឹងនៅពេលយើងដាក់ដោះទុរេនសំខាន់បំផុតគឺត្រូវមានប្រភពទឹកអញ្ចឹងហើយមកទឹកយើងស្រោចវាម្ដងត្រូវទេដោយសារត្រូវហើយត្រូវជោគជាំទៀតបានទុរេនយើងល្អឆាប់ឲ្យផ្លែឲ្យផលហើយមិនតាមប៉ុណ្ណឹងទេគឺការដាំទុរេនណាគឺមានការប្រប៉ាក់ច្រើនដោយសារអីហ្នឹងពេលយើងដាំហើយពីដំបូងយើងត្រូវដាក់ជីយើងត្រូវពូនដៅយើងត្រូវធ្វើកំពែងទឹកហ្នឹងឯងកំពែងគឺជុំវិញដាំទុរេនរបស់យើងមិនតាមប៉ុណ្ណឹងទេគឺយើងត្រូវរកដើមមើលដើមមើលស្លឹកមើលផ្កាយើងខ្លាចមានតកៅស៊ីហើយយើងមើលដើមអីយើងខ្លាចមានដួងស៊ីដួងអីចឹងណាយើងត្រូវមើលបានទៀងទាត់បើមិនចឹងទេគឺទុរេនយកឲ្យផលទេហើយដឹងស្រាប់ហើយទុរេន1គីឡូ1គីឡូ 3-40,000 រ៉ឺណូហ្នឹងហើយយើងខំដាំស្រូវអីជាពិសេសហើយខាងផុតនៅពេលរវិចិនកាហ្នឹងហើយរយកាអស់យើងហាត់បងហាត់បងហើយត្រូវកាវិញស្រាប់ទុរេនអញ្ចឹងទៅនឹកឃើញរសាយនិយាយហ៎ថាបើសិនជាយើងគ្រាន់តែគិតហ៎អត់អនុវត្តមានថាស្មើសូនហ្នឹងអញ្ចឹងដូចដើមទុរេនមួយដើមនេះអញ្ចឹងអាយុកាលវាអង្គតិចគេ10ទៅ15ឆ្នាំដែរអញ្ចឹងបើសិនជាយើងអត់ដាំវាតាំងពី10 15ឆ្នាំមុនទេគឺយើងអត់បានផលដែរ
្វីដែលកាន់តែពិសេសគឺទ្រេននេះជាទ្រេនខុសរដូវអញ្ចឹងទៅពេលយើងលក់ទៅបានលុយច្រើនណាស់ដាហ្នឹងហើយហើយមើលដើមផ្លែពេញពេញដើមអញ្ចឹងនេះមួយផ្លែល្អឃើញហ្នឹងនេះតូច5គីឡូអូដាសានអូដើមទ្រេននោះចេញផ្កាតើហ្នឹងហើយយើងប្រាប់តាឲ្យតែល្ងាចស្មោះហ្នឹងគឺចាប់ដើមផ្កាទ្រេននេះគឺចាប់ដើមរីកហើយហើយផ្កាស្អាតទ្រេនក្នុងយការនេះគឺចាប់ដើមឲ្យផលហើយហើយនៅពេលដែលយើងប្រមូលផលអស់ហើយញ៉ាគ្នាគឺចាប់ដើមចេញផ្កាចេញក្តាប់ដល់ទៀតហើយហ្នឹងបានហៅថាទ្រេនខុសរដូវហ្នឹងណាចឹងថាមួយឆ្នាំវាឲ្យផល2ដងថាឲ្យ2ដងទ្រេននោះចាប់ដើមធំហើយប្រមូលផលហើយឥឡូវយើងចាប់ដើមចេញផ្កាទៀតហើយហ្នឹងគឺប្រមូលផលបន្តបន្តរហូតប្រមូលផលបានលឿនច្រើនបានចាប់បាន2ដងហ៎សំខាន់ឲ្យយើងឲ្យទឹកគ្រប់គ្រាន់ហើយដាក់ជីដាក់អីទៅគឺបានផលហើយមានឆ្ងល់អត់ឃើញទ្រេនណានៅពេលអាកន្លែងណាដែលមានពលឺថ្ងៃចាំងចូលទៅដល់ចឹងឃើញមានផ្លែច្រើនទេប៉ុន្តែដល់ពេលនៅកន្លែងមានស្លឹកគ្រប់ត្រួតបិទចិត្តចឹងអត់ទៅមានផ្លែហេហើយមកចឹងដូចសារដូចសារតែគេតែងណេកអូដល់និយាយចឹងខ្ញុំនឹកឃើញដូចដំណាំស្វាយស្វាយចន្ទីហើយក្រូចថ្លុងអូមិនរៀបរាប់ទេរ៉េណូរាល់ដំណាំឈើហូបផ្លែគឺយើងត្រូវតែងមកទាំងអស់ពេលដែលយើងតែងមកហើយពេលពលឺថ្ងៃចូលគ្រប់គ្រាន់គឺធ្វើឲ្យដំណាំឈើហូបផ្លែរបស់យើងគឺឆាប់ផ្លែហើយផ្លែល្អទៀតគេទុកសម្រាប់បាំងខ្យល់ហើយគេបាំងខ្យល់យ៉ាងដែរគេបាំងខ្យល់នេះដើម្បីការពារកុំឲ្យខ្យល់វាខ្លាំងពេកទៅវាត្រូវដើមទ្រេនយើងឈូសស្លឹកទៅវាអត់ថាអាចងាប់ដើមហើយមួយទៀតអត់ចេញផ្កាមកទេអញ្ចឹងវាមិនបានក្តឹបបានផ្លែហើយខ្យល់ខ្យល់ខែណាមកគេត្រូវប្រើរនាំងខ្លាំងជាងគេខែណាក៏គេបាំងដែរគេបាំងចោលអញ្ចឹងទៅខោរ៉េណូគេត្រូវប្រើរនាំងបាំងខ្យល់ហ្នឹងគឺបាំងតែខែកដឹកខែកដឹកក៏ខ្យល់ជាប់រហូតបើយើងអត់ប្រើរនាំងហ្នឹងបាំងទេគឺវាអាចនឹងខូចទ្រេនរបស់យើងហើយអូខែកដឹកខ្យល់ខ្លាំងហ្នឹងហើយឥឡូវនិយាយពីខែកដឹកលើសួរទឹះមើលលើទឹះខាងណាទឹះខាងជើងទឹះខាងជើងហើយខ្ញុំទឹមតមកដល់សាសួរទឹះខាងជើងខ្ញុំមិនដឹងតោះសាប្រាប់ថាណាទឹះខាងជើងណូឆោតណាស់នេះទឹះខាងជើងខាងនេះព្រោះថាខ្យល់ខែកដឹកគឺមកពីទឹះខាងជើងហើយឃើញនេះរនាំងគេបែរទៅទឹះខាងជើងហ៎ដល់សាប៉កែសួរមកខ្ញុំឆ្លោតលឿនបន្តិចខុសបាត់ប៉ិនលបងបញ្ញាមកនេះតាមក៏ទៅទឹះខាងជើងនៅខាងនេះនៅពេលខែកដឹកទឹកខាងជើងវាបកខ្យល់មកចឹងគេធ្វើរនាំងបាំងទៅខាងហ្នឹងត្រូវអត់ត្រូវហើយរនោឯងហ្នឹងអត់ប្រមើព្រះអាទិត្យអីនេះឃើញទេតែយើងមើលឃើញព្រះអាទិត្យហ្នឹងបានថាខាងហ្នឹងខាងលិចឯងអញ្ចឹងខាងនេះខាងជើងហើយចឹងដល់ពេលយើងមើលឃើញព្រះអាទិត្យយើងបែរចែកទឹះលិចជើងត្បូងបាបអត់ឯងមករនោឯងប្រញាប់ពេកចឹងចុះបើអត់ហ្នឹងថាពេលថ្ងៃលិចខាងហ្នឹងទៅមិនដឹងមិញហ្នឹងជាពិសេសអាហ្នឹងខ្ញុំបានមកដល់នេះចការទ្រេនដែលបានផ្លែមុនគេដែលហៅថាទ្រេនខុសរដូវខ្ញុំនឹងយកវិធីសាស្ត្រក្នុងការដាំទ្រេនខុសរដូវហ្នឹងទៅដាំនៅលើដីរបស់ខ្ញុំដែរដែលខ្ញុំមានទ្រេនស្រាប់ហើយតែសំខាន់គាត់ថាយើងបង្កើនការថែទាំយើងដាក់ទឹកវាមកទឹកដាក់ទឹកម្ដងហើយជីយើងដឹងថាពិធីលីជីធម្មជាតិរបស់យើងដែលវាមានសមត្ថភាពជីច្រើនហ្នឹងយើងមិនបាច់ទៅទិញជីបាវនាំអស់លុយអស់អីច្រើនទៀតទេហើយមួយទៀតនៅពេលដែលយើងដាំដុះទ្រេនខុសរដូវអញ្ចឹងទៅវាបានផលមកមួយឆ្នាំបាន2ដងហើយនៅពេលដែលរដូវគេអត់មានយើងមានអញ្ចឹងយើងលូបានថ្លៃហើយបានចំណេញច្រើនទៀតត្រូវហើយកសិកររបស់យើងគាត់អាចដែរទុកដីឲ្យទនេគឺគាត់តែងតែដាំដំណាំផ្សេងដើម្បីឲ្យជីវភាពរបស់គាត់ធូរធារជាពិសេសដំណាំទ្រេនហ្នឹងមកឃើញគាត់ដាំដុះច្រើនមែនទែនមិនតិចហិកតាហ្នឹងឃើញអញ្ចឹងគាត់ដាំដុះអញ្ចឹងនៅពេលដែលគាត់ទទួលបានផលវិញក៏គាត់បានលុយច្រើនដើម្បីជួយជីវភាពគាត់ដែរត្រូវហើយហើយកែដំណាំទ្រេនហ្នឹងគឺជាដំណាំមួយដែលមានតម្លៃថ្លៃហើយនៅពេលដែលគាត់ប្រមូលផលក៏បានប្រាក់ប្រៃច្រើនហើយមិនតែប៉ុណ្្នឹងណាកសិករឥឡូវនេះគាត់មានសមត្ថភាពជូនកូនគាត់រៀនដល់បរទេសទៀតអូត្រូវហើយអូយរ៉េណូធំណាស់មិនសុំហាត់ទីមើលដូចជាអន្ទន់ទុំទេតែតែទៅជួយខ្លះរ៉េណូមិនទុំជ្រុះណានេះគាត់កាត់មកតាហើយមួយថ្ងៃទៀតបងញ៉ាំអត់បងហើយ3ថ្ងៃទេណូ3ថ្ងៃទៀតអត់ទៅដូចមួយចូល4គីឡូទៅ4គីឡូកន្លះហ្នឹងនេះ4គីឡូឬក៏3គីឡូបង
3គីឡូទៀត4គីឡូអូយពេញគីឡូពេញឆ្ងាញ់គីឡូនេះគីឡូពេញឆ្ងាញ់បើតាចេះបងខ្ញុំឆ្ងល់ដល់ហើយចូលបដចកាមួយឯងផ្លែកហ្មងខ្ញុំទៅចកាគេឃើញតរិនចកាតរិនគេគឺតែតាផ្កាតែតាក្តឹបតូចតូចបើតាដល់ពេលមកដល់ចកាមួយឯងខ្ញុំឃើញតរិនធំធំហើយផ្លែអាចប្រមូលផលបានហើយហើយខ្ញុំចង់ដឹងថាគេមូលហេតុអីបានចកាតរិនមួយឯងហ្នឹងបើឲ្យផលមុនគេបងអត់ទេពីមុនមកពីឆ្នាំទៅវាអត់មានផ្លែធំមានផ្លែដល់ពេលឆ្នាំហ្នឹងវាផ្កាហើយឲ្យផលមុនគេមកអូអញ្ចឹងបានថាគេតរិនខុសរដូវគឺវាមាន3ប្រភេទប្រភេទទី1គឺពូជទី2ពេលយើងស្រោចទឹកបានដល់យើងថែទាំយើងដាក់ជីក៏វាឆាប់ឲ្យផលផ្លែក៏ច្រើនហើយណាមួយឆ្នាំទៅឲ្យផលយូរជាងគេហើយបានតិចទៀតដល់ពេលឆ្នាំនេះបានផលមុនគេហើយផ្លែច្រើនទៀតសងវិញមួយឆ្នាំប្រមូលផលបាន2ដងហ្នឹងហើយអញ្ចឹងប្រមូលលើក៏បានច្រើនដែរមែនទេបងគិតមើលមកផ្លែមកផ្លែ3 4គីឡូឲ្យធំធំចាស់ហើយគេមកកថាប្រហែលមិនតិចគីឡូទេនោះហ្នឹងហើយអូថ្ងៃនេះខ្ញុំបានមកចកាបងឯងចឹងហើយក៏ចង់សិក្សាអំពីរបៀបដាំទ្រេនណាមួយបងឯងគឺមានបបផ្សោតច្រើនបើតែខ្ញុំចង់ដឹងថាគេពេលដាំបងឯងដាំទ្រេនមានឧបសគ្គអីអត់បងហើយធ្លាប់ជួបបញ្ហាអីអត់បងមានជួបមានភ្នាក់ច្រើនព្រោះថាអាដួងហ្នឹងហើយអាក្រាវៃស្លឹកអូអញ្ចឹងផលវិបាកនៃដំណាំទ្រេនបើសិនឧទាហរណ៍មានដួងហើយនឹងក្រាស៊ីអញ្ចឹងទៅគឺយើងខាតបងច្រើនណាស់អញ្ចឹងយើងមានវិធីអីទប់ស្កាត់អត់បងមានមកមានវិធីដែលទប់ស្កាត់យើងអាចជាប្រាថ្នាំធម្មជាតិយើងដូចជាបបោឈើស្លឹកឈើដែលយើងត្រាំមកអញ្ចឹងយើងយកទៅបាញ់គេអូអញ្ចឹងគឺយើងអាចដាក់ប៉ុណ្ណេះទៅបើសិនដឹងមានបញ្ហាយើងយកថ្នាំធម្មជាតិរបស់យើងទៅកម្ចាត់វាទៅអូហើយខ្ញុំចង់ដឹងថាគេបងតើយើងមានវិធីអីថែទាំទ្រេនរបស់យើងឲ្យល្អឆាប់ចេញផ្កាហើយដើមក៏ល្អអីចឹងបងបាយមានវិធីអីជួយចាប់យើងតិចមើលរឿងវិធីថែទាំខែនេះយើងប្រើទឹកវាអត់ដល់អូអញ្ចឹងទ្រេនចាំបាច់គឺទឹកហើយដើមប៉ុណ្ណេះគឺមកទឹកយើងស្រោចម្ដងមែនទេបងតែជោគជាំប៉ុន្តែខ្ញុំពេលដើរទៅខាងក្រោយនេះគេឃើញមានអូមួយហ្នឹងហើយមានម៉ាស៊ីនបូមទឹកមានអូហើយប្រភពទឹកហ្នឹងបងឯងប្រើគ្រប់គ្រាន់អត់ក្នុងចការទ្រេនបងឯងបងគ្រប់គ្រាន់មួយឆ្នាំឆ្នាំយើងអាចប្រើគ្រប់គ្រាន់ក្នុងកន្លែងទឹកហ្នឹងអូអញ្ចឹងបានទ្រេនមួយឯងល្អដោយសារតែគាត់មានប្រភពទឹកគ្រប់គ្រាន់ហ្នឹងឯងអញ្ចឹងចេះតែអូហ្នឹងគឺប្រើបានគ្រប់រដូវគ្រប់ភាសាហ្មងមែនបងខែភាសាទឹកច្រើនណាអូខែភាសាទឹកច្រើនខែភាសាអត់ខ្វះទឹកទេសម្រាប់ទឹកខែប្រាំងហ្នឹងហើយចុះខែប្រាំងបងខែប្រាំងយើងស្ទប់វាទុកអូយើងត្រូវទុកទឹកដើម្បីទុកប្រើនៅពេលណាខែរៀងខែអីទៅយើងមានទឹករបស់យើងស្រាប់មែនហ្នឹងហើយអត់មានភ្លៀងអត់មានអីហ្នឹងហើយថ្ងៃនេះគិតថាអសុំដល់លេងក្នុងចកាបងឯងក៏ដូចជាជួយការងារបងឯងដែរអញ្ចឹងហើយមានកាត់ត្រេនណាទៀតចាំខ្ញុំទៅជួយបងអញ្ចឹងអូយមកនៅនោះកាន់ត្រេនម្នាក់មួយមកដីឆៃយកពីណាមកវិញរសាអូដីឆៃគឺអឺ